អូឆេះឆេះស្លាំងដូចឆេះស្អីទេឆេះខ្លាំងហុយពេញហ្នឹងបាយជាឆេះឡានបាយជាឆេះឡានឆេះខ្លាំងឡានប៉ូលីសឆេះអូឆេះឡានប៉ូលីសបាទឆេះឡានប៉ូលីសបាទឡានប៉ូលីសឡានប៉ូលីសបាទឆេះឡានប៉ូលីសឆេះឡានប៉ូលីសលើស្លាងអ្នកណាទៀតអើយបងអើយទៀតមកជួយសបល់ទៅដៃដៃ
បាទតែដូចជាលុតខ្លះលាក់ទលាក់ទលាក់អីឡៃមើលទៅទលាក់បាទលើគេកំប៉ុងកំប៉ុងនេះគេកំប៉ុងស្រែឲ្យចេញពីសាលាឯងបាទបាទរុញរុញឲ្យបាទរុញឯងរុញឲ្យរុញឲ្យរុញឲ្យបាទតាមទៅតាមទៅបាទខាងនេះចាយដល់រុញទៅទៅឡានឡាននេះឡានឡាននេះអាចទុះឡាននេះអាចទុះបងឡានតែមិនតាន់មានអនុម័តទេព្រោះថាឥឡូវបងប្អូនរឺរឺវិញឡានចេញបាទបាទបាទតើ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 យកទុះបាទបាញ់ទឹកខ្លាំងហើយបាទខ្លាំងណាស់បាទលោកបងបាទអានេះបងឲ្យបាញ់ឈប់ពីនេះហើយបាទនេះឆ្កែខ្លាំងខ្ញុំមិនហ៊ានទៅចិត្តទេគេហូរតម្លាក់ទឹកអើអូនតម្លាក់ទឹករើតែខ្លាំងណាស់ខ្លាំងហើយអូនតម្លាក់អូនតែខ្លាំងឡាននេះឡាននេះអាចជុះទុះដល់ទុះហើយទឹកកណ្ដោចាចាប់ទុះលើបានហើយបើហើយហើយបាទឥឡូវគាត់កំពុងតែវាយទៅជួយហើយអូវាយទៅជួយហើយបាទអត់ទេអត់ទេបើកកំហុសមករត់ឯងអស់បងមកណែទៅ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 
យមើលទៅគាត់ដល់ទីគាត់ទៀតទៅគាត់ដល់លិចម៉ាស៊ីនហ្មងអូមានអញ្ចឹងទៅយ៉ាងយ៉ាងម៉ាស៊ីនអូបាទពេលនេះព្រឹកការឆេះហើយនេះចឹងឆេះអីទេឆេះខ្លាំងអូឆេះឆេះស្លាំងដូចឆេះស្អីទេឆេះខ្លាំងហុយពេញហ្នឹងបាយជាឆេះឡានបាយជាឆេះឡានឆេះខ្លាំងបាទពេលនេះកំពុងតែໄຂឥឡូវកំពុងតែໄຂអត់ដឹងទៅឆេះអីបងអឺឥឡូវឆេះនៅនេះតើសាលាវិស្ណុប៉ុន្តែអត់ដឹងឆេះអីឆេះសាលាឆេះឡានបលីសឆេះឡានបលីសឆេះឡានបលីសអងហើយឆេះឡានបលីសឡានបលីសឆេះអូឆេះឡានបលីសបាទឆេះឡានបលីសបាទឡានបលីសឡានបលីសបាទឆេះឡានបលីសឆេះឡានបលីសលើសាឡាងបងទៅទៅនោះអត់ស៊ីទេនោះបងទៅស៊ីមកនោះបាទ
ឥឡូវនេះកំពុងតែស្ទន់ស្លោខ្លាំងណាស់បាទបាទបាទឥឡូវកំពុងតែស្ទន់ស្លោណាបាទឆេះខ្លាំងមែនទែនឆេះខ្លាំងណាបាទឲ្យបាត់អត់បាត់បាទបាទតែដូចជាលុបខ្លាំងលាក់ទលាក់ទលាក់ហើយឡើងមើលទៅទលាក់បាទឥឡូវគេកំពុងកំពុងនេះគេកំពុងស្រែឲ្យចេញពីសាលាហើយបាទបាទរុញរុញឲ្យបាទរុញឲ្យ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 បាទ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 ចាំទៅចាំទៅតកោតកោតព្រឹកកោតតកោតឡាននេះអាចទុះឡាននេះអាចទុះឡានតែមិនតាន់ហ៊ានធ្វើសម្បត្តិព្រោះថាឥឡូវបងប្អូនរឺរឺវិញឡានពេញបាទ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 តោតោយ៉ាប់ទុះបាញ់ទឹកឯងខ្លាំងហើយបាទខ្លាំងខ្លាំងណាស់អស់ហើយបាយឈប់អស់ពេលនេះហើយបាននេះឆ្កាត់ខ្លាំងខ្ញុំអត់ហ៊ានទៅចិត្តទេអាចអាចណានេះអាចគេកំពុងតែហូរទៅលាក់ទឹកហ្នឹងហើយគេហូរទៅលាក់ទឹកតែខ្លាំងណាស់ខ្លាំងហើយអូនលាក់អូនតែខ្លាំងឡាននេះឡាននេះអាចទុបទុបដល់ទុបហើយទឹកកណ្ដោចាចាប់ទុបលោកណាបើហ្នឹងហើយគាត់កំពុងតែវាយទៅជួយហើយអូវាយទៅជួយហើយបាទអត់ទេទៅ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 
សិនអូយដល់មកដល់គាត់ដល់ទីខ្វះទៀតទៅអូបាទពេលនេះព្រឹកការឆេះហើយនេះទាំងឆេះអីទេឆេះខ្លាំងអូឆេះឆេះខ្លាំងដល់ឆេះស្អីទេឆេះខ្លាំងហុយពេញហ្នឹងបាយជាឆេះឡានបាយជាឆេះឡានឆេះខ្លាំងឆេះឆេះហើយឆេះហើយដល់ឆេះទេអូឆេឡានបលីបាទឆេឡានបលីបាទឡានបលីឡានបលីបាទឆេឡានបលីឆេឡានបលីលើឆ្លាងបាទឥឡូវកំពុងតែសន់ស្លោខ្លាំងណាស់បាទបាទឥឡូវកំពុងតែសន់ស្លោណាស់បាទឆេះខ្លាំងមែនទែនឆេះខ្លាំងណាស់
បាទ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 ណាណាទៀតអើយមកណាទៀតមកជួយបងបាទតែដូចជារត់ខ្លាចលាក់លាក់លាក់ហើយឡើងមើលទៅលាក់បាទលើគេកំប៉ុងកំប៉ុងនេះគេកំប៉ុងស្រែឲ្យចេញពីសាលាបាទបាទរុញរុញឲ្យបាទរុញឲ្យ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 បាទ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 ខាងនេះចាយដល់រុញទៅទៅតាក់កោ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 ឡាននេះឡាននេះអាចទុកឡាននេះអាចទុកតាមមិនតាន់មានអនុម័តទេព្រោះថាឥឡូវបងប្អូនបងប្អូនវិញឡានចេញបាទបាទបាទតាក់តោរយ៉ាប់ទូដល់បាញ់តឹងខ្លាំងហើយបាទឡានខ្លាំងណាស់បាទបងឲ្យបាញ់ចិត្តអស់ពីនេះឲ្យបាននេះឆ្កាត់ខ្លាំងខ្ញុំខ្ញុំមិនហ៊ានទៅចិត្តទេអាចអាចឡាននេះអាចគេកំពុងតែហូរទៅលាក់ទឹកគេហូរទៅលាក់ទឹកអើអូនប្លែកទឹករើតែខ្លាំងណាស់ខ្លាំងហើយអូនលាក់អូនតែខ្លាំងហើយឡាននេះឡាននេះអាចជុះជុះដល់ផ្ទុះហើយទឹកកណ្ដោចាចាប់ទូកលើសារដែរប៉ះហ្នឹងបាទហើយគាត់កំពុងតែវាយទៅជួយហើយអូវាយទៅជួយហើយបាទបាទពេលនេះព្រឹកការឆេះហើយនេះដឹងឆេះអីទេឆេះខ្លាំងអូឆេះឆេះស្លាំងដឹងឆេះស្អីទេឆេះខ្លាំងហុយពេញហ្នឹងបាយឆេះឡានបាយឆេះឡានឆេះខ្លាំងអ
ai chạy ai tê à tâm tê បាទពេលនេះកំពុងតែផ្ទៃឥឡូវកំពុងតែផ្ទៃអត់ដឹងទៅឆេបងអឺឥឡូវឆេនៅនេះតើសាឡាវិស្ណុប៉ុន្តែអត់ដឹងឆេទេហេសាឡាឆេឡានបលីសឆេឡានបលីសឆេឡានបលីសបងអើយបងអើយឆេឡានបលីសឡានបលីសឆេបងនេះនេះនេះបងនេះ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 អូឆេឡានបលីសបាទឆេឡានបលីសបាទឡានបលីសឡានបលីសបាទឆេឡានបលីសឆេឡានបលីសលើសឡានបាទចុះបាទចុះបងទៅទៅអត់ស៊ីទេទេបាទតោះយកតួតោះបាញ់តឹងឯងខ្លាំងហើយបាទខ្លាំងណាស់
បាទពេលនេះព្រឹកការឆេះហើយនេះចឹងឆេះអីទេឆេះខ្លាំងអូឆេះឆេះស្លាំងដូចឆេះស្អីទេឆេះខ្លាំងហុយពេញហ្នឹងបាយជិះឆេះឡានបាយជិះឆេះឡានឆេះខ្លាំងឆែអីទេអត់ទេ
ពេលនេះកំពុងតែភ័យហើយកំពុងតែភ័យអត់ដឹងទៅឆែអីបងអឺឡើយឆែនៅនេះតើសាលាវិស្ណុប៉ុន្តែអត់ដឹងឆែអីហើយសាលាឆែឡានបលិសឆែឡានបលិសឆែឡានបលិសបងអើយបងសាលាទៅដល់ណាបងឆែជន់ឆែឡានបលិសឡានបលិសឆែអូឆែឡានបលិសបាទឆែឡានបលិសបាទឡានបលិសឡានបលិសបាទឆែឡានបលិសឆែឡានបលិសលើសាឡាបងបាត់ទៅនោះអត់ស៊ីទេនោះបងបាត់ទៅស៊ីទេអាចឡាននេះអាចគេកំពុងតែហូរច្រឡាក់ទឹកហ្នឹងហើយ
ម្លាក់ទឹកក្រោយហ្នឹងតែខ្លាំងណាស់ខ្លាំងហើយអូនម្លាក់ហ្នឹងទុកដាក់ទុកហ្នឹងបាទពេលនេះព្រឹកការឆេះហើយនេះដឹងឆេះអីទេឆេះខ្លាំងណាអូឆេះឆេះស្លាំងដឹងឆេះស្អីទេឆេះខ្លាំងណាហុយពេញហ្នឹងបាយឆេះឡានបាយឆេះឡានឆេះខ្លាំងណាអូឆេឡានបលីបាទឆេឡានបលីបាទឡានបលីឡានបលីបាទឆេឡានបលីឆេឡានបលីលើសឡាងបាទទៅនោះអត់ស៊ីទេទៅបងបាច់ស៊ីមកទៅ
បាទឡានឆេះខ្លាំងហើយបាទឡានឆេះខ្លាំងហើយមានកុំបាញ់បាទបាទបាទអីអញ្ចឹងកុំរត់ទៅទី3ទី3មិនបាញ់បាទឡានឆេះខ្លាំងឡាននេះអាចទៅបាទឥឡូវនេះកំពុងតែស្ទន់ស្លោខ្លាំងហ่ะបាទបាទបាទឥឡូវកំពុងតែស្ទន់ស្លោណាបាទឆេះខ្លាំងមែនទែនឆេះខ្លាំងបាទឥឡូវបាត់អត់បាត់បាទបាទតែទៅជាលុបខ្លាំងលាក់លាក់លាក់អីឡើងមើលទៅបាទឥឡូវគេកំពុងកំពុងនេះគេកំពុងស្រែឲ្យចេញពីសាលាហើយបាទបាទរុញរុញឲ្យបាទរុញឲ្យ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 បាទបាទទៅបាទទៅបាទចាំទៅចាំទៅរុញទៅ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 ឡានឡាននេះឡានឡាននេះអាចទុះឡាននេះអាចទុះបងឡានតែមិនតាន់មានអនុម័តទេព្រោះថាឥឡូវបងប្អូនរឺរឺរឺពេញឡានពេញបាទបាទបាទតោះតោះរយៈទួទៅបាញ់ទឹកហើយខ្លាំងហើយបាទឡានខ្លាំងណាស់បាទលេចលោកបងឡាននេះបងឲ្យបាញ់ចោលពេញនេះឲ្យឡាននេះឆ្កាត់ខ្លាំងខ្ញុំមកញៀនទៅចិត្តទេអាចអាចឡាននេះថាគេកំពុងតែហូរទៅលាក់ទឹកហ្នឹងហើយគេហូរទៅលាក់ទឹកអើអូនទៅលាក់ទឹកក្រោយទៅតែខ្លាំងណាស់ខ្លាំងហើយតែខ្លាំងឡាននេះឡាននេះអាចជិះទូកដល់ផ្ទះហើយបាទឥឡូវគាត់កំពុងតែវាយទៅហើយអូវាយទៅហើយបាទបានអូឡានដល់ស្វាអូយ
ខ្ញុំដាច់ស្រឡាញ់ស្បខែមិនមានកម្មមានការឆៃឡើងបងបាត់ឡាននេះបោពាក់កដាកដាទលេហ្មងគឺយ៉ាប់ហ្នឹងគឺយ៉ាប់បាទមនុស្សហើពេញសាឡាំងអឺអរិស័តសំណាងមែនតែនព្រោះថាយើងទៅចេញបានតិចបានតិចទៅអឺក៏សាឡាំងឆ្លប់មកវិញឡានប៉ូលីសឆេះឡានប៉ូលីសឆេះឡានប៉ូលីសឆេះបាទចប់ហើយ